វាគ្មិនបាទសូមអឺមកថ្វាយបង្គំព្រះសង្ឃដើម្បីព្រះសង្ឃសយន្តោអឺបើកកម្មវិធីនៃវេទិកាសាធារណៈនិងវគ្គបណ្ដុះបណ្ដាលយើងនាថ្ងៃនេះបាទបាទសូមអញ្ជើញអឺលោកពូជនចិនបតលោកជនចិនបតក៏ដូចជាគណៈកម្មការរបស់យើងអឺបាទសូមមកបាទមកខាងមុខឲ្យដើម្បីនិមន្តព្រះសង្ឃដើម្បីសយន្តោមុនបើកកម្មវិធីបាទសូមគោរពអញ្ជើញ លោកអឺខឹមថៃអេងលោកពុទ្ធវណ្ណរិនបាទលោកលីសុខាអឺលោកសុភ័ណ្ឌឡារីតំណាងឲ្យយុវជនបាទសូមសូមអញ្ជើញមកមកខាងមុខតែម្ដងបាទបាទដើម្បីឲ្យព្រះសង្ឃសយន្តោបាទ បីព្រះអង្គនេះអឺអង្គខាងដើមជាព្រះអង្គមួយដល់ពីរដ្ឋអៀនហើយពីអង្គនេះវត្តខ្មែរកាណាដាដូច្នេះដើម្បីកុំឲ្យខាតពេលច្រើនខ្ញុំក៏សូមអារាធនានិមន្តព្រះគុណព្រះអង្គដើម្បីចំណែកការនឹងជាអន្តោជូនដល់អស់លោកនិងបងប្អូនញាតិមិត្តអស់ដែលបានចូលរួមក្នុងពិធីអឺជួបសិក្សាជីវិតភាពជាអឺ ជាបងប្អូននៅទីនេះមកតមុខហើយមុនបងសូត្រអ្នកមោតសៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធសាយប្រតាំងគ្រូធ្មៀងក្លៀងតបតិវិហាយៈសម្បសម្បតិសិទ្ធិយាសព្ភយៈវិនិសាយប្រតាំងគ្រូធ្មៀងក្លៀងវិតបតិវិហាយៈសព្វសម្បតិសិទ្ធិយាសព្វរោគៈវិនិសាយប្រតាំងគ្រូធ្មៀងក្លៀងសមន្តាចក្រវាលេសុអត្រាកឆន្ទទេវតាសធម្មំនីរាជសក្សនន្តោសកមុកទាំងធម្មៈសវន្តកាឡោអយមតន្តាធម្មៈសវន្តកាឡោអយមតន្តាធម្មៈសវន្តកាឡោអយមភតន្តា ចាំអបទេចាំអបថៃទៅចាំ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  ក៏បដិការឲ្យសូមជាយន្តដើម្បីប្រសិទ្ធពរជ័យជូនញោមប្រុសស្រីទាំងអស់ឲ្យបានទទួលជោគជ័យនៅក្នុងភារកិច្ចប៉ុណ្ណាជាយ៉ាងទេវមនោសានញ្ចយោហន្តបរាជិតាមេរសេនាភិកន្តាសមន្តខន្តិមេតាទិដ្ឋានាវុទ្ធានសេទវានចកុមាភវិភវេសង្សារន្តតបច្ចកងវិសោតិយបរិយាបាននាយចពុនធកិច្ចាំវិសោតេទវាបរតន្តាភនមហេចយន្តោពុទ្ធិយមូលេសច្ចានំវន្តងវិជយោហោចយាសច្ចយមង្គលេអបរាជិតបាលង្កេសៃសេបតវិបករេអភិសេកេតាមកបតោបមោទតសនៈខតាំងសមង្គលំសុពភិយតាំងសហតិតាំងសុខណោសមហតោចសយទាំងព្រមចារ វាចាកម្មបត្យខិនំបត្យខិនមโนកម្មបនិធិតេបត្យខិននិកតវានលភន្តតេបត្យខិនេលកការនុភិវេនអន្តវាសពេអន្តរាយាពិវិនាសន្តអសេសតោដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកម្ចាត់បងនៅឧបទ្រពទាំងឡាយទាំងពួង ទាំងសេចក្តីអន្តរាយទាំងឡាយ ជាអនេកចូលឲ្យវិនិច្ឆ័យទៅកំបីមានសេះសល់ឡើយសូមបានសុខចម្រើននិងបានជោគជ័យទាំងអស់គ្នាណាសូមអនុមោទនា សាធុសាធុសា